រូបភាពដ៏ស្អាតនៃប្រាសាទអង្គរវត្តរបស់យើងនេះណាមិនមែនជារូបថតទេតាមពិតទៅគឺជារូបគំនូរគូរដោយដៃហើយដឹងគូរដោយអ្នកណាគេទេគឺជាគំនូររបស់លោកអង់រីមូអូជាអ្នកសរសេរអំពីប្រាសាទអង្គរវត្តដែលពិភពលោកមិនបានស្គាល់ទាល់តែសោះគ្រាន់តែសៀវភៅគាត់ចេញមកធ្វើឲ្យសហគមន៍អឺរ៉ុបនិងពិភពលោកទាំងមូលស្គាល់ថាអង្គរវត្តនៅទីណាជារបស់អ្នកណានៅឃ្លាមួយគាត់បានសរសេរថានៅអង្គរមានប្រាសាទមហិមាជាច្រើនដែលគ្រាន់តែបានឃើញភ្លាមអ្នកនឹងមិនអាចមិនស្ងាយសរសើរពីក្នុងចិត្តបានទេតើអ្វីទៅដែលបានបង្កើតនៅជាតិសាសន៍ដ៏ខ្លាំងពូកែមានអរិយធម៌ខ្ពង់ខ្ពស់និងវាងវៃដែលជាអ្នកស្ថាបនាប្រាសាទដ៏មហិមាបែបនេះលោកអង់រីគាត់បានសរសេរចេះរៀបរាប់ទាញចំណាប់អារម្មណ៍របស់អ្នកអានជាពិសេសគឺគាត់បានគូររូបទាំងនោះផ្ទាល់តែម្ដងទៅតាមអ្វីដែលគាត់បានឃើញប្រហែលជាគ្នាយើងខ្លះនៅច្រឡំថាលោកអង់រីមូអូជាអ្នករកឃើញអង្គរវត្តតាមពិតមិនមែនទេមានជនជាតិបារាំងនិងអ្នកខាងប្រឆាំងប្រទេសជាច្រើនបានទៅមុនលោកប្រហែលជា5ឆ្នាំមុនក៏បានសរសេរសៀវភៅរៀបរាប់អំពីអង្គរវត្តដែរគ្រាន់ថាសៀវភៅទាំងនោះមិនល្បីល្បាញដូចជាសៀវភៅរបស់គាត់អក្សរសរសេរដោយដៃនេះគឺជាអក្សររបស់លោកអង់រីមូអូនឹងហើយគឺជារូបរបស់លោកអង់រីមូអូនឹងហើយមិនមែនជារូបថតទេក៏ជារូបគំនូរដូចគ្នាដែរលោកមិនត្រឹមតែសរសេរឲ្យគេស្គាល់អង្គរវត្តទេសូម្បីតែផែនទីក៏លោកចេះគូរដែរនេះគឺជាផែនទីព្រៃនៅខាងកើតនៃប្រទេសកម្ពុជាហើយរូបនេះវិញគឺជាប្លង់នៃប្រាសាទអង្គរវត្តដូច្នេះគាត់បានណែនាំអង្គរវត្តឲ្យពិភពលោកបានស្គាល់